្នុងអរគ្នាកាលនេះយើងមកឆាបសិតប្រហិតសាច់គោញ៉ាំជាមួយទឹកម្ទេសអូយនេះមើលសិតយើងគេអូយធំធំល្អមែនទែនគេហៅសិតផ្លូវមន់ណាបន្តមកទៀតនេះយើងមានសិតអញ្ជុលហើយប្រហិតសាច់គោយើងនេះអូមកថាសហ្មងហើយគ្រឿងសំរបស់យើងយើងមានម្ទេសក្រៀមលឹកខ្ទឹមទំសោហើយនឹងសាឡាត់ហើយបងប្អូនពេលធ្វើម្ហូបកុំភ្លេចអសោះព្រេងឆាហេតុតែឆេះគឺយើងធ្វើអត់ម្ហូបគ្រប់មុខហើយយើងជៀនឆាឲ្យកុំភ្លេចគឺល្អសម្រាប់សុខភាពយើងណាស់នេះឥឡូវយកផ្សិតហ្នឹងទៅលាងទឹកស្អាតសិនណានេះយើងលាងផ្សិតស្អាតសិនបានឡើយអល់អល់យើងស្អាតសិនអូមកសក់យើងល្អមែនតើសងដាក់ផាសទុកមួយឡែកសិននេះឥឡូវយើងលាងប្រហិតសាច់គោឲ្យស្អាតសិនទៀតតោះមកទៀតយើងបកាត់ភ្លើងដាំទឹកស្រស់សិតសិនណាភ្លើងយើងបកាត់អិនឆេះហ្នឹងបន្តទៀតដាក់ខ្ទះហើយចាក់ទឹកចូលណាតោះមកទៀតយើងហាន់សិតណានេះយើងហាន់សិតប៉ុនប៉ុនហ្នឹងមកអូសិតជាល្អណាស់នេះបន្តមកទៀតគល់ហ្នឹងយើងហាន់ចឹងមកតែស្ដាងស្ដាងយើងដាំបានពូល្អហើយបន្តបន្តិចយើងស្រោចផ្សិតណាហើយយើងស្រោចម្ទេសយើងស្រោចផ្សិតសិនយើងស្រោចបានហើយឥឡូវស្រោចថាសសិនណាហើយយើងស្រោចម្ទេសដែរហើយនេះយើងស្រោចថាសសិនតោះមកទៀតយើងសោះសិតក្រៀមម្ដងយើងសោះតោះសិតយើងបានតិចល្អសិនណាយើងបានតិចល្អហើយតោះទៀតស្រោចថាសិនណាបន្តមកទៀតយើងស្រោចប្រហិតម្ដងដាក់នោះដាក់ចុះទៀតយើងស្រោចតោះប្រហិតយើងបានឆ្អិនល្អសិនណាបាទតែគោយើងស្រោចបានស្អិនល្អហើយបន្តទៀតស្រោចអត់កច្រែងសិនណាយើងស្រោចអត់ច្រែងឲ្យសោះទឹកសិនឥឡូវចាប់ផ្ដើមច្រាំម្ទេសណាបន្តមកយើងច្រាំខ្ទឹមណាយើងច្រាំមិនមុតល្អបន្តទៀតកាប់ដាក់ចានទុកម្ល៉េះសិនណាទៀងឆាទឹកម្ទេសងាយដាក់ខ្ទះសិនណាចាក់ប្រេងចូលណាចាក់ប្រេងឲ្យក្តៅសិនណាបានក្តៅល្អហើយបន្តទៀតលីងម្ទេសខ្ទឹមយកឡើងឈ្ងុយសិនណាហើយខ្ទឹមយើងបានឈ្ងុយល្អហើយបន្តទៀតដាក់ទឹកស្អាតចូលម្ទេសក្រៃ
sân. Chúng ta nằm tới xa chỗ. Phải dân cô ấy, phải sập sân. Cô về sập sân, phải tập chân máu. Phải dân chạy chỗ. Một tin đập hạt sạch cô châu sắt mình đập sạch châu là dân cha tỏ châu chuyện tại chỗ lộ dương á lên tinh nồi. Sự dưng cha ban cho anh hay là đồ đặt thang sân ủ khẩn đằng chui mới chua mà tê mà đại hình tiệt tinh ôi từ nó mày có form nữa. Sân máu. Ôi, tụi nó lăng ở bóng bóng ôi, cái lần này. Cha sật cho mỗi tầng một tê dương ban rưu rô là chọc đau nhắm mọi người. Bóng bóng ôi, tụi nó mình tên. Xong chạp sân. Ôi, mùi này, dương sổ máu cho mỗi tầng một tê tiết á. Chấp bật bàn. Thập thập. Anh ấy chấp bật đâu mấy con. Ôi. Để hiền cho lũa máu. Thôi thôi chị chứ. Ôi chị ngầm. Chanh xong chụp cả bên này để dùng cho một tầm tê chân máu. Ôi nè, chú lụa chuột máu. Ôi chú ngang nha, tay hơi lửng hơi lửng tinh. Nè. Ôi. Chồm một đống. Ôi, cứ chăn mình tan món, cứ ăn món. Bye bye. Bye.